Ý anh à, tính không muốn anh. Ê, tắc ấy kì. Tắc trọc quân tên. Ý, xôn chân mà, ấy kì. Ơ, làm ca chảnh thần quân ấy. បាទឥឡូវនេះយើងរកឃើញអតិថិជនដែលបានត្រូវរង្វាន់បាទទឹកប្រាក់100លានរៀលពីភេទជ្ជៈតកួនតេជបាទគឺមានលេខកូដឥឡូវយើងផ្ទៀងទាំងអស់គ្នាតែចង់ដឹងថាលេខកូដហ្នឹងគឺមានលេខប្រមាណខ្លះតោះដែលមានលេខកូដដែលមានលេខ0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 ប៉ិនជាត្រឹមត្រូវបងប្អូនទៅបាទឥឡូវនេះសូមយកទឹកប្រាក់100លានបាទដើម្បីបកគោលជូនទៅដល់បាទអ្នកដែលបានឈ្នះរង្វាន់បាទពីភេទជ្ជៈបាទតកួនតេជបាទអបអរសាទរមែនទេបាទបាទឥឡូវសូមសួរពីអារម្មណ៍របស់ប្រុសបន្តិចគឺតើសប្បាយជ្រួលជ្រាវមែនទេបាទបាទបងចង់និយាយថាខ្ញុំសប្បាយរីករាយបាទរាមចង់ហូរទឹកភ្នែកបាទអូអរគុណបាទអរគុណឥឡូវសូមសួរទៅបងប្រុសបន្តិចបាទមានអារម្មណ៍យ៉ាងម៉េចបាទឡើងហូរទឹកភ្នែកសើចផងហូរទឹកភ្នែកផងសប្បាយខ្លាំងមែនទេភើបបងភើបភើបបាទភើបហើយបងត្រូវអីជាមួយអ្នកត្រូវរង្វាន់ណាស្គាល់គ្នាហងបាទសប្បាយខ្លាំងណាស់អ្នកមិនដែរស្គាល់គ្នាបងគាត់ហូរសប្បាយប៉ុណ្ណឹងអូអបអរសាបាទឥឡូវនេះយើងមកសាកសួរពីអារម្មណ៍ហើយនឹងឈ្មោះបងអូនប្រុសដែលបានទៅរង្វាន់បាទទឹកប្រាក់100លានរៀលបាទហើយបងអូនមានឈ្មោះអីដែរបងអូនខ្ញុំឈ្មោះអស់ចាអស់ចាហើយចិត្តតកូលតកូលមានអូមានអស់ចាបងអស់សាទរអូយបាទអូហើយអារម្មណ៍បងអូនយ៉ាងម៉េចដែរបាទពេលដែលបានទៅទឹកប្រាក់100លានបាទវាធម្មតាបងមិនធម្មតាអូនគេត្រូវរង្វាន់ដល់10ម៉ឺន20ម៉ឺនគេសុបាយគេហោះឡានឯងហោះសើចសុបាយឲ្យខ្ជោកខ្ជៀវទៅជាមួយនឹងទឹកប្រាក់100លានណាអូនណាខ្ញុំគិតដូចធម្មតាបងធម្មតាយើងត្រូវរង្វាន់គេមកបើកឲ្យមានអីផ្លែកឯណាមួយតែខ្ញុំមានដែរខ្ញុំមានមិនក្រខ្ញុំមិនរត់ដោយសារលុយ100លាននឹងណាខ្ញុំមានដីស្រែគោក្របីតែខ្ញុំច្រើនអូនដាក់អីធ្វើរង្វាន់100លានឥឡូវអូនឯងសើចសើចឲ្យខ្លាំងឥឡូវសើចតាមបងសើចអូត្រូវ100លានតែចាំឡានឯងសើចសើចអូនកំពុងឡាយអូនណាហើយត្រូវ100លានសោះអង្គខ្លាំងមកមែនទីចឹងទេមេអានេះវាអត់ចេះសើចទេតែវាសុបាយហ្មងវាសុបាយហើយហើយពេលដែលប្អូនបានលុយតាប្អូនយកទៅណាបាទ100លានណាប្អូនខ្ញុំយកទៅសងគេបងសងគេហើយអីចឹងណាសងគេពីសល់មកខ្ញុំទុកទិញបកាសផឹកអីមិនទៅនិយាយពីរបស់កាំងបងពងឡាយមេបងមកអូនឯងនិយាយពីផលិតផលតគួនតេជតគួនតេជតោះអរគុណដល់បកាំងមកឥឡូវយើងអរគុណតគួនតេជក៏បកាតគួនតេជតគួនតេជតគួនតេជតច្រឡំអស់ហើយបាទភេទជ្ជៈតគួនតេជវាអត់ដែរផឹកវាមិនដឹងវារសជាតិមិនហ្នឹងបងហេអត់ដែរផឹកតគួនតេជបាទហើយចាំឯងបានទៅរង្វាន់ខ្ញុំគោដៅរបស់ខ្ញុំហ្នឹងខ្ញុំទៅទិញបាកាសផឹកដល់ពេលទៅដល់អ្នកលក់ថាបាកាសអស់ពីស្តុបហើយអញ្ចឹងសល់តែអាតគូនតែហ្នឹងខ្ញុំយកថាមកផឹកបដោះសិនណាដល់ពេលគោះមកត្រឹងរង្វាន់មានបានផឹកណាបោះចោលទៅមកនេះទៅសួរមុនវិញឥឡូវនេះសុំធ្វើការសាក់សួរទៅបងអូនស្រីបាទជាអ្នកលក់ហើយលក់នៅម្ដុំនេះដាច់ទេបងអូនអត់ដែរលក់ផងបងដាច់តែបាកាសហើយអញ្ចឹងអានឯងបានអាតគូនតែពីណាមកអឺប្តីខ្ញុំគាត់បង់សំណាញ់ដោយមកកំប៉ុងមកហើយខ្ញុំយកដាក់ចូលធុងទៅហើយអូននេះទិញត្រូវរង្វាន់អើយមកបានឈប់អាចឈប់ដាក់រង្វាន់ដាក់អីទៀតណាចាប់ថ្ងៃទៅលេចដែរនាំព្រះផឹកបកាសទៅទៅទៅវិញបាទអរគុណដល់បកាសហើយ